បញ្ចប់ព័ត៌មានទី3ជាមួយជនជាតិវៀតណាមបាទយើងសរុបទាំងអស់គ្នាថានឹងមានរឿងអ្វីកើតឡើងជាបន្តបាទបន្តព័ត៌មានទី3នេះគឺបន្ទាប់ពីការអនុវត្តច្បាប់បង្រឹងច្បាប់បន្តវិញឥឡូវនេះគឺការវិព្រឹកមិញនេះគឺជនជាតិវៀតណាមខុសច្បាប់22នាក់ត្រូវបានបណ្ដេញចេញពីប្រទេសកម្ពុជាព្រឹកថ្ងៃទី19ខែសីហានេះនាយកដ្ឋានស៊ើបអង្កេតនិងអនុវត្តនីតិវិធីនៃអគ្គនាយកដ្ឋានអន្តោប្រវេសន៍បានធ្វើការបណ្ដេញជនជាតិវៀតណាមខុសច្បាប់ចំនួន22នាក់ទៅកាន់ស្រុកកំណើតខ្លួនវិញបតាមលោកវរៈសនីតោសុខហេងនាយកការិយាល័យអនុវត្តនីតិវិធីនិងគ្រប់គ្រងកន្លែងត្រៀមបណ្ដេញចេញតំណាងឲ្យលោកឧត្តមសនីតោអុកហៃសៃឡាបានឲ្យដឹងថាជនជាតិវៀតណាមទាំង22នាក់នោះមានស្ត្រី2នាក់ត្រូវបានសមត្ថកិច្ចធ្វើការឃាត់ខ្លួនជាបន្តបន្ទាប់ក្នុងខេត្តកំពង់ស្ពឺខេត្តកោះកុងនិងរាជធានីភ្នំពេញក៏ដល់ឃើញថាបានមករស់នៅនិងធ្វើការខុសច្បាប់ក្នុងប្រទេសកម្ពុជាលោកវិនេសនីបានបញ្ជាក់ទៀតថាជនជាតិវៀតណាមខាងលើភាគច្រើនពួកគេចូលមកតាមច្រកព្រំដែនរបៀងតាមរយៈការសុខបានទៅកាន់មន្ត្រីប្រចាំការនៅកោដៅនោះរួចធ្វើដំណើរបន្តដោយជិះម៉ូតូលុបចូលទៅរស់នៅតាមបណ្ដាខេត្តក្រុងនានានិងក្នុងរាជធានីភ្នំពេញលោកបន្តទៀតថាយ៉ាងណាក្ដីកម្លាំងនគរបាលអន្តោប្រវេសន៍នៅតែគិតខំបន្តបោះសម្អាតជនអន្តោប្រវេសន៍ខុសច្បាប់និងបញ្ជូនឲ្យត្រឡប់ទៅកាន់ស្រុកកំណើតជាបន្តបន្ទាប់យ៉ាងមិនដែរសាធារណជនជាទីគោរពនិងជាទីមេត្រីនៅពេលដែលឃើញចំនួនជនអន្តោប្រវេសន៍វៀតណាមមានចំនួនរហូតដល់160,000នាក់160,000នាក់នេះគឺជាចំនួនមួយមិនមែនថាចំនួន 100% នៃការធ្វើស្ថិតិទេបាទដោយសារតែជនជាតិវៀតណាមមួយចំនួនហ្នឹងគាត់អត់មកព្រមចូលធ្វើឲ្យមន្ត្រីរបស់យើងធ្វើស្ថិតិទេគាត់គិតបែបានតែ 85 ទេបើសិនជា 100% មិនដឹងជាប៉ុន្មានដោយសារតែបាទយើងឃើញថាតកតងទៅនឹងរឿងជនតៅវេះនេះច្បាប់យើងមានច្បាប់អន្តោវេះប៉ុន្តែយើងឃើញថាការអនុវត្តច្បាប់គឺឃើញថាមន្ត្រីយើងនៅមានថាមិនទាន់បានគ្រប់ជ្រុងជ្រោយទេគឺថានៅមានកម្រិតតែធ្វើឲ្យបញ្ហាជនតៅវេះគឺជាបញ្ហាដ៏មានការកង្វល់ច្រើនមែនទែនពីប្រជាពលរដ្ឋយើងឃើញថាបើសិនជាគាត់ចូលមករស់នៅដោយគាត់ប្រព្រឹត្តទៅត្រឹមតែវាមិនអីប៉ុន្តែគាត់រស់នៅឲ្យខុសច្បាប់គាត់ប្រព្រឹត្តនៅបទល្មើសដូចជាចោរកម្មការលបាយស៊ីសងវាជាបញ្ហាធំមែនតើសម្រាប់ប្រទេសយើងតែវាជាបញ្ហាដែលយើងត្រូវចូលរួមទាំងអស់គ្នាបាទឥឡូវចេះតម្រង់ទៅបើថាបបាក់បងប្អូនទស្សនិកជនមួយចំនួនហ្នឹងដែលគាត់ជំរាបជូនមជ្ឈមណ្ឌលធានអំថានៅភូមិគាត់មានជនជាតិវៀតណាមច្រើនណាស់នៅខាងកំពង់ស្ពឺក៏មានច្រើនកំពង់ឆ្នាំងក៏មានច្រើនអញ្ចេះតែម្ដងទៅកុំឲ្យពិបាកបើសិនជាចង់ជំរឿនខាងជនជាតិវៀតណាមថាក្នុងភូមិណាមួយមានច្រើនយើងធ្វើក្នុងភូមិតំងទៅលោកហេងបាទយ៉ាងម៉េចសម្រាប់លោកហេងបើតាមគំនិតខ្ញុំរតនាថាធ្វើជំរឿនក្នុងភូមិនោះតំងទៅបើថាតបងណាដែលគាត់មានប៉ាសពតត្រឹមត្រូវមានច្បាប់ទម្លាប់មកនៅក្នុងស្រុកខ្មែរត្រឹមត្រូវអូខេអត់បញ្ហាបាទឲ្យគាត់នៅជាបន្តប៉ុន្តែបើសិនជាបងណាដែលគាត់អត់មានច្បាប់ត្រឹមត្រូវអត់មានប៉ាសពតត្រឹមត្រូវយើងប្រជាជនក្នុងភូមិនឹងរាយការណ៍ទៅកាន់ប្រធានភូមិឲ្យប្រធានភូមិរាយការណ៍ទៅកាន់ឃុំសង្កាត់អីឲ្យចាត់វិធានការលើគាត់ឬក៏មិនអីគាត់ចេញតាមទៅក៏ពិបាកពេកឬក៏ធ្វើអញ្ចឹងអាចបានមានសង្ឃឹមច្រើនទេលោកហេងគាត់ថាគឺល្អពីព្រោះបើសិនជាយើងចាំតែខាងរដ្ឋអំណាចខាងទៅខាងសេដ្ឋកិច្ចគឺពិបាកបន្តិចហើយបាទហើយតកតងបញ្ហានេះគឺយើងត្រូវតែចូលរួមទាំងអស់គ្នាពិសេសគឺមន្ត្រីដែលគាត់អនុវត្តច្បាប់បន្តវិញគឺបើថាគឺបញ្ឈប់ទៅនៅការអំពើពុករលួយការសុកប៉ាន់ពីជនបរទេសទាំងហ្នឹងដើម្បីផលប្រយោជន៍យើងតិចតួចប៉ុន្តែយើងបំផ្លាញនៅប្រទេសជាតិយើងទាំងមូលគឺជាបញ្ហាមួយធំមែនតើគឺជនតបវិញគឺជាបញ្ហាជីវិតជាតិហ្មងបាទហើយយើងឃើញថាបើសិនជាគាត់ចូលមកដោយត្រូវច្បាប់អត់អីទេប៉ុន្តែការចូលមកខុសច្បាប់របស់គាត់ដូចជាការចូលមកដើម្បីដណ្ដើមឆ្នាំងបាយរបស់ប្រជាជនខ្មែរមួយចំនួនអញ្ចឹងពីព្រោះយើងឃើញថាឥឡូវនេះតាមសំណង់មួយមួយនៅរាជធានីភ្នំពេញអាផាតមិនមួយមួយដែលមានកម្ពស់រាប់ជាន់បងប្អូនមួយចំនួនគាត់មិនសូវឲ្យតម្លៃទៅលើខ្មែរគ្នាឯងទេ
គាត់ថាយកមេការជនជាតិវៀតណាមមកគឺគេមានបទពិសោធន៍មានស្តង់ដារមានជំនាញអីធ្វើល្អជាខាងខ្មែរយើងបាទនេះដោយសារតែពេលខ្លះនឹងខ្មែរឲ្យតម្លៃខ្មែរនឹងអត់ស្មើនឹងជនជាតិវៀតណាមផងនៅពេលដែលមានជនជាតិវៀតណាមជាមេការទូតជនដឹងហើយធម្មតាតែចិនគឺយកកូនចៅចិនមកហើយវៀតណាមយកកូនចៅវៀតណាមមកហើយដូច្នេះនៅពេលដែលមេការជាមេការចិនប្រកាសណាស់ច្បាស់ជាបាទកូនចៅនឹងជាកូនចៅបាទគឺវៀតណាមដូចគ្នាហើយបាទហើយធ្វើឲ្យខ្មែរយើងបាត់បង់នូវចំណូលដ៏ច្រើនបាននិយាយអំពីប្រាក់ខែវិញក៏ខុសគ្នាដែរប្រាក់ថ្ងៃក៏ខុសគ្នាដែរខ្មែរបាន 35,000 ទៅខាងវៀតណាមទៅក៏ 40,000 បាទបាទនេះជាសេចក្តីរាយការណ៍ពីបងប្រុសដែលគាត់ធ្វើការនៅសំណងមួយគាត់ថានៅកន្លែងគាត់នឹងមានទាំងជនជាតិវៀតណាមផងមានទាំងជនជាតិខ្មែរផងប៉ុន្តែបើនិយាយអំពីថាបាទកម្រិតនៃប្រវត្តិវិញខុសគ្នាបន្តិចបាទតែការគេឲ្យតម្លៃទៅលើបាទគឺជនជាតិវៀតណាមច្រើនជាងបាទប៉ុន្តែខ្ញុំមិនជឿទេបាទនៅសម្រាប់លោកហេងក៏គាត់ជឿដូចខ្ញុំដែរខ្ញុំមិនជឿថាខ្មែរអន់ឋានៈនឹងទេមិនជឿថាតិចនិចរបស់ខ្មែរបទពិសោធន៍របស់ខ្មែរអន់ជាងខាងវៀតណាមទេបើខ្មែរអន់មិនមែនខ្មែរធ្វើអង្គរវត្តបានទេបាទចង់បញ្ជាក់បែបអញ្ចឹងបាទបាទដូច្នេះវត្តមានរបស់បងបងជនជាតិវៀតណាមដូចជាការមកដណ្ដើមឆ្នាំបាយរបស់បាទកម្ពុជាបាទបងប្អូនប្រជាពលរដ្ឋខ្មែរហេតុអីក៏បងប្អូនប្រជាពលរដ្ឋខ្មែរបាទគ្រប់រូបឥឡូវនេះគាត់រអ៊ូរទាំហើយថាអត់សូវមានមកចំណូលបាទពីព្រោះយើងមើលថាការងារមានច្រើនសំណងក្នុងទីក្រុងភ្នំពេញនេះបើត្រូវការមនុស្សគឺរាប់ម៉ឺនអ្នកហើយប៉ុន្តែហេតុអ្វីនៅតែបងប្អូនមួយចំនួនហ្នឹងគាត់នៅតែត្អូញថាចាយអត់គ្រប់បាទប្រកបដោយថាចាយមិនគ្រប់ហើយប្រាក់ខែតិចហើយចាយក៏ថ្លៃទៀតរបស់ចាយថ្លៃតែម្ដងបាទញ៉ាំម្ដងហ្នឹងបើមិនពី5ដុល្លារ10ដុល្លារគឺហូបមិនកើតតែម្ដងបាទ